ជំរាបសួរនិងសួស្តីអ្នកនរគ្នាអឺខាងសភៅមួយសហគមន៍មួយរបស់ពួកយើងបានរៀបចំសភៅអឺជាច្រើនដើម្បីចែកជូនដល់បណ្ណាល័យនៅតាមសហគមន៍ជាបន្តបន្ទាប់ ហើយជាលោកកានេះផងដែរខាងសិភៅមួយសហគមន៍មួយរួមទាំងបណ្ណាល័យក៏សូមធ្វើការថ្លែងអំណរគុណទៅដល់អ្នកអុកញ៉ាសួនវិរៈព្រមទាំងក្រុមការងារវិរៈប៊ុនថាំទាំងមូលដែលបានឧបត្ថម្ភសេវាកម្មដឹកជញ្ជូនសៀវភៅទៅកាន់បណ្ណាល័យសហគមន៍100បណ្ណាល័យចំនួន100កេសដោយអត់គិតថ្លៃ ពួកយើងសូមថ្លែងអំណរគុណដល់ទឹកចិត្តដ៏ធំធេងរបស់អ្នកអង្គការក្នុងការជំរុញនិងលើកស្ទួយការអាននៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែរីកចម្រើនតទៅមុខទៀត ជាចុងក្រោយនេះពួកយើងសូមបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយឲ្យជួយតាមថែរក្សាលោកអុកញ៉ាក៏ដូចជាក្រុមគ្រួសារនិងក្រុមការងារទាំងអស់ឲ្យមានសុខភាពល្អនិងបន្តការរកស៊ីឲ្យបានកាន់តែរីកចម្រើនជារៀងរហូតទៅ។